I am very interested in his voice អញ្ចឹងដូចខ្ញុំជម្រាបបងប្អូនមិញអញ្ចឹងថា be interested in something his voice នឹងគឺ something សំឡេងរបស់គាត់ប៉ុន្តែអ្វីដែលបងប្អូនត្រូវចំណាំនោះគឺ verb to be វាបត់បែនទៅតាមប្រធានឧទាហរណ៍ថាម្ដាយខ្ញុំចាប់អារម្មណ៍នឹងសំឡេងរបស់គាត់ណាស់អញ្ចឹងយើងអាចនិយាយថា my mom is very interested in his voice បាទចុះបើសិនយើងចង់និយាយថាឪពុកម្ដាយរបស់ខ្ញុំបាទទាំងពុកទាំងម៉ែក៏ចាប់អារម្មណ៍នឹងសំឡេងរបស់គាត់ដែរណាបងប្អូនបាទអញ្ចឹងគឺថាម៉េចឪពុកម្ដាយរបស់ខ្ញុំ my parents are very interested in his voice ពុកម្ដាយរបស់ខ្ញុំចុះវាដូរទៅ MSR នឹងតាមប្រធាននឹងទៅចប់អាចជួយឧបត្ថម្ភគ្រប់គ្រងនៅគម្រោងមេរៀនសន្តានអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស35ថ្ងៃយើងទាំងអស់គ្នាហើយថ្ងៃនេះយើងចូលមកថ្ងៃទី252ហើយណាបងប្អូនបាទហើយយើងខានជួបមុខគ្នាយូរនៅក្នុង YouTube នេះគឺចិត្តកន្លះខែហើយណាបាទបងប្អូនច្រើនថ្ងៃហើយដោយសារតែខ្ញុំមានបញ្ហាសុខភាពបន្តិចមួយរយៈនេះបាទទើបតែជាសះស្បើយបានម្សិលមិញបាទទៅបានអូខេម្សិលមិញហើយក៏បញ្ញាប់មកធ្វើមេរៀនតទៀតខ្ញុំមានចិត្តសោកស្ដាយចំពោះស្ដាយចង់ធ្វើមេរៀនតប៉ុន្តែមានបញ្ហាច្រើនចំពោះសុខភាពអរគុណច្រើនណាបងប្អូនកូនសិស្សយើងដែលបារម្ភហើយសួរសុខទុក្ខខ្ញុំជារឿយហើយអញ្ចឹងសម្រាប់បងប្អូនយើងដែលមានសភៅនេះបងប្អូនបើកមកទំព័រទី57ណាបងប្អូនបាទយើងមករៀននិយាយបន្តទៀតជាមួយគ្នាណាបងប្អូនបាទបន្តិចដងបាទចេះប៉ុណ្ណាយកប៉ុណ្ណឹងអញ្ចឹងនៅក្នុងclear ដំបូងដែលយើងនឹងរៀនគឺចាប់អារម្មណ៍នឹងអីមួយបាទពាក្យថាចាប់អារម្មណ៍នឹងអីមួយហ្នឹងគឺយើងប្រើពាក្យថា be interested in somebody ឬក៏ something អញ្ចឹងបងប្អូនត្រូវចំណាំថាទម្រង់មួយនេះយើងប្រើ be វាបត់បែនទៅតាមប្រធានហើយ interested គឺត្រូវប្រើបែបហ្នឹង in somebody ឬក៏ something ឬក៏ in doing something មួយទៀត verb ing ណាបាទអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍បានស្រួលយល់ឧទាហរណ៍ខ្ញុំចាប់អារម្មណ៍ចំពោះសម្លេងរបស់លោកដួងវរសិទ្ធដែលជាចាត់ទុកជាតារាចម្រៀងមួយដែលខ្ញុំចូលចិត្តនៅក្នុងចំណោមតារាចម្រៀងប្រុសណាបាទខ្ញុំថាខ្ញុំចាប់អារម្មណ៍នឹងសម្លេងគាត់ណាស់អញ្ចឹងយើងប្រើពាក្យថាI am very interested in his voice អញ្ចឹងដូចខ្ញុំជម្រាបបងប្អូនមិញអញ្ចឹងថា be interested in something his voice នឹងគឺ something សំឡេងរបស់គាត់ប៉ុន្តែអ្វីដែលបងប្អូនត្រូវចំណាំនោះគឺ verb to be វាបត់បែនទៅតាមប្រធានឧទាហរណ៍ថាម្ដាយខ្ញុំចាប់អារម្មណ៍នឹងសំឡេងរបស់គាត់ណាស់អញ្ចឹងយើងអាចនិយាយថា my mom is very interested in his voice បាទចុះបើសិនយើងចង់និយាយថាឪពុកម្ដាយរបស់ខ្ញុំបាទទាំងពុកទាំងម៉ែក៏ចាប់អារម្មណ៍នឹងសំឡេងរបស់គាត់ដែរណាបងប្អូនបាទអញ្ចឹងគឺថាម៉េចឪពុកម្ដាយរបស់ខ្ញុំ my parents are very interested in his voice ពុកម្ដាយរបស់ខ្ញុំចុះវាដូរទៅ MSR នឹងតាមប្រធាននឹងទៅចប់ប៉ុណ្ណឹងចាប់អារម្មណ៍សំឡេងរបស់គាត់ណាស់បងប្អូនយើងចាប់អារម្មណ៍ទៅលើអីមួយយើងមកមួយទៀតតើអ្នកចាប់អារម្មណ៍រៀនភាសាចិនដែរហ៎សួរថាអ្នកឯងចាប់អារម្មណ៍រៀនភាសាចិនអត់ដែលយើងប្រើជាប្រយោគសំណួរក៏បានអញ្ចឹងឲ្យតែយើងដឹងទម្រង់វាថានៅក្នុងប្រយោគ be interested in something ឬក៏ doing something ហ្នឹងគឺថាត្រូវការប្រើ verb to be ជានិច្ចបើទុកជាប្រយោគនឹងជាប្រយោគសំណួរក៏ដោយប្រយោគបដិសេធក៏ដោយប្រយោគស្របក៏ដោយគឺมันអាចចោល verb to be បានទេឧទាហរណ៍ពាក្យថា you នេះគឺយើងត្រូវប្រើជាមួយនឹង verb to be អញ្ចឹង verb to be នៅក្នុងប្រយោគសំណួរគឺយើងដាក់វានៅខាងដើមនឹងបងប្អូនរៀន grammar ក៏ដឹងហើយអញ្ចឹងវាជាប្រយោគសំណួរ are you interested in ទោះបីជាវាប្រយោគសំណួរក៏ដោយស្អីក៏ដោយ interested គឺនៅតែទម្រង់ដដែល in នៅតែដដែលក៏ប៉ុន្តែ in something ឬក៏ in នរណាម្នាក់តែបើក្នុងករណីមួយ
ពាក្យនោះជាកិរិយាសព្ទយើងត្រូវថែម ing តាមឲ្យទាន់ណាបងប្អូនខ្ញុំសូមត្រឡប់ទៅក្រោយបន្តិចI am very interested in his voice អញ្ចឹងបន្ទាប់ពី in នេះ his voice គឺជាវត្ថុវាមិនមែនជា verb ទេវាជា noun អញ្ចឹងទៅអញ្ចឹងយើងដាក់តាអីមកចាប់អារម្មណ៍នឹងអីមកក៏ប៉ុន្តែបើសិនក្នុងករណីមួយបន្ទាប់ពី interested in នេះបន្ទាប់ពី in នេះវាជាកិរិយាសព្ទយើងត្រូវតែថែម ing អញ្ចឹងបានន័យថា are you interested in learning Chinese យើងអាចដាក់ថា are you interested in learn Chinese បានទេថាស្ដាប់បានក៏ប៉ុន្តែវាមិនត្រូវនឹងទម្រង់វេយ្យាករណ៍របស់វាគឺចាំបាច់ណាស់បន្ទាប់ពី in verb ត្រូវ ing are you interested in learning Chinese តើអ្នកចាប់អារម្មណ៍ក្នុងការច្រៀងចម្រៀងចិនទេ are you interested in singing a song មែនទេបាទឯងចាប់អារម្មណ៍ក្នុងការបរៀនក្មេងនៅអត់គាត់លពើលពូចណា are you interested in teaching that kid អញ្ចឹងយើងដូរវាមកស្រេចតែយើងទេអញ្ចឹងបងប្អូនបើ verb កិរិយាសព្ទតាម ing តែប៉ុណ្្នឹងឯងអូខេបាទមកមួយទៀតដែលគួរឲ្យចាប់អារម្មណ៍វាខុសគ្នាអំពីអានេះដាក់ be interesting វាខុសគ្នាមិនអាពីរហ្នឹងតាមឲ្យតណាបងប្អូនមិន be interested in something រីឯអានេះ interesting វាខុសគ្នាពី interested មិនបាទហើយមើលចេះបងប្អូន be interested យើងនិយាយពីអារម្មណ៍ខាងក្នុងយើងចាប់អារម្មណ៍ទៅលើអីមួយវាចេញពីចិត្តយើងទៅរីឯ interesting ពីពណ៌នាមដែលយើងនិយាយថាដែលគួរឲ្យចាប់អារម្មណ៍វិញវាអត់និយាយពីក្នុងរបស់យើងទៅទេគឺពណ៌នាមអ្វីខាងក្រៅមកវិញអូខេឧទាហរណ៍អូខេការបញ្ចេញសំឡេងភាសាអង់គ្លេសរបស់គាត់គួរឲ្យចាប់អារម្មណ៍ណាស់សួរថានិយាយពីអារម្មណ៍របស់គាត់ឬក៏និយាយពីសំឡេងរបស់គាត់ក្នុងប្រយោគមួយនេះ his English pronunciation is very interesting សំណួរសួរថាតើនៅក្នុងប្រយោគនេះ his English pronunciation is very interesting នេះយើងនិយាយអំពីការចាប់អារម្មណ៍របស់គាត់និយាយពីអារម្មណ៍ខាងក្នុងរបស់គាត់ឬក៏និយាយពីសំឡេងរបស់គាត់បាទយើងនិយាយពីសំឡេងរបស់គាត់យើងពិពណ៌នាអំពីសំឡេងរបស់គាត់ថាសំឡេងភាសាអង់គ្លេសរបស់គាត់នឹងគួរឲ្យចាប់អារម្មណ៍ណាស់គឺយើងពិពណ៌នាពីសំឡេងរបស់គាត់មិននិយាយពីថាគាត់ចាប់អារម្មណ៍សំឡេងគាត់ទេអញ្ចឹងយើងនិយាយថា his English pronunciation is very interesting មិនអាចនិយាយបានថា his English pronunciation is very interesting បានទេព្រោះយើងប្រើ interesting ដើម្បីពិពណ៌នាអ្វីខាងក្រៅវាមិនចេញពីអារម្មណ៍ខាងក្នុងទេអញ្ចឹងបងប្អូនបាទអញ្ចឹងបើសិនយើងនិយាយថាខ្ញុំចាប់អារម្មណ៍សំឡេងរបស់គាត់ខ្ញុំចាប់អារម្មណ៍នឹងសំឡេងភាសាអង់គ្លេសរបស់គាត់មែនទែនពាក្យថាខ្ញុំចាប់អារម្មណ៍នឹងសំឡេងរបស់គាត់នេះយើងពិពណ៌នាអំពីសំឡេងរបស់គាត់ឬក៏និយាយពីអារម្មណ៍ខាងក្នុងរបស់យើងបាទគឺនិយាយពីអារម្មណ៍ខាងក្នុងថាយើងចាប់អារម្មណ៍អញ្ចឹងយើងប្រើថា I am interested in his English pronunciation I am interested in his English pronunciation ខ្ញុំចាប់អារម្មណ៍នឹងសំឡេងរបស់គាត់តែប្រយោគមួយនេះយើងពិពណ៌នាទេថាអូសំឡេងរបស់គាត់គឺគួរឲ្យចាប់អារម្មណ៍សួរថាសំឡេងរបស់គាត់ចេះចាប់អារម្មណ៍អត់ថាអត់ទេអញ្ចឹងបានគេពិពណ៌នាអញ្ចឹងអូខេវាខុសគ្នាពី interested អញ្ចឹងឯងបាទឥឡូវយើងមកមើលប្រយោគនេះមួយទៀតបទចម្រៀងថ្មីនេះគួរឲ្យចាប់អារម្មណ៍ណាស់បាទបទចម្រៀងរបស់លោកដួងវរៈសិទ្ធអញ្ចឹងណាបាទ This new song is very interesting បទចម្រៀងថ្មី This new song បទចម្រៀងថ្មីមួយនេះ is very interesting គឺគួរឲ្យចាប់អារម្មណ៍មែនទែនសំណួរសួរថាបទចម្រៀងថ្មីហ្នឹងចាប់អារម្មណ៍គេឬក៏យើងពិពណ៌នាថាបទហ្នឹងវាគួរឲ្យចាប់អារម្មណ៍បាទគឺយើងពិពណ៌នាថាបទចម្រៀងហ្នឹងវាគួរឲ្យចាប់អារម្មណ៍បទចម្រៀងហ្នឹងវាមិនចេះចាប់អារម្មណ៍គេទេវាអត់ចេញពីក្នុងបទចម្រៀងទេគឺយើងចង់ពិពណ៌នាថាបទចម្រៀងហ្នឹងវាគួរឲ្យចាប់អារម្មណ៍អញ្ចឹងយើងមិនអាចនិយាយថា this new song is very interested បានទេយើងពិពណ៌នាពីចម្រៀងអញ្ចឹង this new song is very interesting I am very interested in this new song ណែបើយើងចង់និយាយថាខ្ញុំចាប់អារម្មណ៍វិញណាអញ្ចឹងបើនិយាយឲ្យខ្លីមក
be interested in អីមួយនិយាយថាយើងចាប់អារម្មណ៍ទៅលើវារីឯ it is interesting យើងពិពណ៌នាវាថាវាគួរឲ្យចាប់អារម្មណ៍អញ្ចឹងបងប្អូនបាទអញ្ចឹង this new song is very interesting I am very interested in this song អូខេបាទឥឡូវយើងមើល clear មួយទៀតធុញទៅនឹងបាទធុញទៅនឹងអូខេអង់គ្លេសគេហៅថា be bored with something ឬក៏ somebody យើងធុញទៅនឹងអីមួយណាបងប្អូនបាទអូខេឧទាហរណ៍ខ្ញុំធុញនឹងមេហ្នឹងគឺមេ manager ឬក៏ boss របស់យើងណាដែលនិយាយច្រើនរបស់ខ្ញុំណាបាទយើងធុញមេនិយាយច្រើនដោយលោច្រើនហើយនឹងខឹងពីណាមកហើយណា I am so bored with my talkative boss បាទអញ្ចឹង be bored with អ្វីមួយយើងត្រូវចំណាំថាឲ្យតែប្រើពាក្យថា be bored with អានេះថាបើប្រធាន verb to be ត្រូវតែប្រើចនិចក៏ប៉ុន្តែវាបត់បែនតាមប្រធានអញ្ចឹងបើ she is so bored with her talkative boss តែអានេះនិយាយពីខ្ញុំអញ្ចឹង I am so bored with my talkative boss ណាខ្ញុំ so bored with my talkative boss ខ្ញុំធុញទ្រាន់ទៅនឹង talkative boss ចវាយនេះដែលនិយាយច្រើនបាទនិយាយពីព្រលឹមតលយប់អត់តន់ឈប់ទៀតណាធុញមែនតានអត់ហត់និយាយតាំងពីបាត់ដំបងដល់ពេញអត់ឈប់មែនទេបាទខ្ញុំធុញទៅនឹងមុខវិជ្ជាគណិតវិទ្យាបាទសម្រាប់ខ្ញុំអត់ធុញទេក៏ប៉ុន្តែអត់ចូលចិត្តអត់រៀនអត់សូវចូលទេគណិតវិទ្យានោះថាភាសាបើថាភាសាឬក៏សង្គមអីចូលចិត្តតែបើគណិតអូខ្សោយមែនទែនខ្ញុំបាទសូមទទួលស្គាល់ខ្សោយគណិតវិទ្យាមែនទែនSo I'm so bored with math ហ្នឹងគឺ mathematics អូខេតែគេនិយាយកាត់គេនិយាយម៉ាត់អូថ្ងៃនេះរៀនម៉ាត់ទេណាបាទ So I'm so bored with math អូខេ mathematics បាទខ្ញុំធុញទៅនឹងគណិតវិទ្យាមែនទេបាទអាហ្នឹងយើងនិយាយពីអារម្មណ៍ដែលយើងធុញទៅលើអីមួយអញ្ចឹងយើងមកមើលអានេះវិញអានេះដែលគួរឲ្យធុញទ្រាន់វាស្តៀងទៅនឹង be interested in something ឬក៏something is interesting យើងប្រើពាក្យថា be boring បងប្អូនបើសិនជាអាខាងលើដើមតាន់អាខាងក្រោមក៏តាន់ដែរអញ្ចឹងកាលណាបើយើងប្រើពាក្យ something is boring គឺយើងពិពណ៌នាពីអីមួយថាដែលគួរឲ្យធុញទ្រាន់អញ្ចឹងបងប្អូនបាទអូខេឥឡូវយើងមើលរឿងឥណ្ឌានេះគួរឲ្យធុញទ្រាន់ណាស់បាទម៉ែអើយមករឿងនឹងបត់ចម្រៀងបើរំមិន3ហិកតាមតន់ចប់ទៀតបងប្អូនបាទ So យើងនិយាយថា this Indian movie is so boring អញ្ចឹងនៅក្នុងប្រយោគមួយនេះយើងចង់ពិពណ៌នាថាតើអ្វីទៅដែលគួរឲ្យធុញទ្រាន់គឺរឿងឥណ្ឌាមួយនេះគួរឲ្យធុញមែនទែនអញ្ចឹងសួរថារឿងឥណ្ឌាមួយហ្នឹងវាចេះធុញខ្លួនវាទេអត់ទេអញ្ចឹងយើងពិពណ៌នាថាវាគួរឲ្យធុញទ្រាន់ So this Indian movie is so boring ចាំបើសិនយើងចង់និយាយពីអារម្មណ៍យើងខាងក្នុងថាយើងធុញចំពោះរឿងនឹងមែនទេនិយាយថាម៉េច I am so bored with this Indian movie I am so bored with this Indian movie ខ្ញុំធុញទ្រាន់ជាមួយនឹងរឿងឥណ្ឌានេះណាស់ Why Because this Indian movie is so boring Because it is so boring វាគួរឲ្យធុញទ្រាន់មែនទេចង់និយាយចឹងបងប្អូនបាទយើងពិពណ៌នាមកមួយទៀតEnglish grammar is so boring, but I have to know. មែនយ៉ាងនិយាយថា English grammar បានថាវេយ្យាករណ៍ភាសាអង់គ្លេសហ្នឹងគឺ so boring. សួរថា English grammar ហ្នឹងវាចេះធុញខ្លួនឯងអត់ថាអត់ទេក៏ប៉ុន្តែគេពិពណ៌នាមកថាភាសាអង់គ្លេស grammar ហ្នឹងវាគួរឲ្យធុញ English grammar is so boring, but we have to know ក៏ប៉ុន្តែយើងត្រូវតែដឹងចាំបើសិនយើងចង់និយាយថានាងធុញនឹងអា grammar ហ្នឹងមែនទេថាម៉េចនាងជាមនុស្សគួរឲ្យធុញឬក៏នាងធុញនឹងខ្លួនឯងធុញចេញពីអារម្មណ៍របស់នាងចំពោះ English grammar បាទគឺអារម្មណ៍របស់នាងអញ្ចឹងយើងនិយាយថា she is so bored with English grammar អញ្ចឹងបងបាទអូខេបាទ so before we finish our lesson let's go back to the starting point and we speak in English together. So sometimes we need to practice our speaking and our listening as well.
It's quite hot right now, but anyway, it is around 10 at night here in Cambodia. But the weather, it changed quickly, hot and cold. So it's something wrong with my nose. Yeah, you know, this a few weeks, yeah, it was so bad for me. But I feel better now. Thank you so much. And okay, so the first phrase that we are going to learn today is about be interested in something or in somebody. It's come from our mind, our feeling inside. Okay, so we can say like, yeah, I'm very interested in his voice. This man has a sweet and soft voice, so he always makes me feel relaxed when I listen to his voice. So his voice is very interesting. I am very interested in his voice. And don't forget in, alright? I'm very interested in his voice. My parents are also interested in his voice. Alright. And okay, are you interested in learning Chinese? So don't forget, okay, sorry. So are you interested in learning Chinese? So when we use verb after in, when there is verb, we have to add ing. So learn, we add ing to be learning. So are you interested in learning Chinese? Yes, I am. And one more is that be interesting, we describe it. Describe about something. We describe about subject. Okay? For example, his English pronunciation is very interesting. So this is to describe about subject. Okay? His English pronunciation very interesting. So I am very interested in his English pronunciation. Alright? Yeah. And for this new song is very interesting. Yeah, because it's a new one. It just come out, so it's very interesting. I'm very interested in his song. Alright. Okay. And for more phrases, to be bored with something, to be you feel fed up with something. Alright. So sorry. Okay, you can say, I'm so bored with my talkative boss. I'm so bored with my talkative boss. He talks too much. Okay, so I can't stand. Okay, I need to be quiet. And one more is that I'm so bored with mathematics. Alright, I don't like it. I like language like Khmer or about society, but mathematics, I'm not interested in it. I'm so sorry. Okay.